ណ៎ណាគេខ្លះនៅកំពុងធន់ជាមួយនឹងមុនបែបនេះហ៎អត់មានខ្ទុះទេប៉ុន្តែក្បាលមុនវិញរឹងសាហាវញិចម្ដងអត់ងាយចេញទេហើយបើថាបានញិចចេញវិញគឺមុខរបស់យើងឡើងប្រហោងតែម្ដងសម្រាប់អ្នកដែលកាត់មុនកប់បានយល់អារម្មណ៍នឹងច្បាស់ចាប់ផ្ដើមធន់នឹងមុនកប់ដល់កម្រិតហើយមែនអត់ចង់ដឹងអត់ថាធ្វើមិនបានអ្វីដែលយើងគួរធ្វើហ្នឹងគួរតែព្យាយាមលាងសម្អាតមុខឲ្យបានស្អាតជាពិសេសគឺធ្វើ double cleansing នឹងឯងដោយសារតែមុនកប់វាបង្កឡើងពីកត្តាជាច្រើនប៉ុន្តែក្នុងចំណោមកត្តាជាច្រើនទាំងអស់ហ្នឹងគឺមានមួយដែលវាបង្កឡើងដោយសារតែការស្ទះរុនរោមអញ្ចឹងវាជារឿងចាំបាច់បំផុតដែលយើងត្រូវការលាងសម្អាតស្បែកមុខរបស់យើងបានល្អហើយសួរថាតើ double cleansing ហ្នឹងយើងគួរតែជ្រើសរើសយកផលិតផលដែលមានសារធាតុអីនៅក្នុងហ្នឹងសារធាតុដែលអ្នកទាំងអស់គ្នាគួរតែប្រើប្រាស់អាចប្រើប្រាស់ជាពពួក salicylic acid ឬក៏ benzoyl peroxide អ្នកទាំងអស់គ្នាអាចប្រើប្រាស់ salicylic acid នៅក្នុង foam ឬក៏ទឹកជូតមុខបានចំពោះ benzoyl peroxide អ្នកទាំងអស់គ្នាអាចប្រើជាលក្ខណៈគ្រីមឬក៏ថ្នាំបតក់មុនក៏បានដែរចំណុចមួយទៀតក្នុងអំឡុងពេលដែលអ្នកទាំងអស់គ្នាកំពុងតែធ្វើការព្យាបាលមុនកប់ហ្នឹងអ្នកទាំងអស់គ្នាគួរតែកាត់បន្ថយការផាត់មុខការប្រើប្រាស់ម្សៅក្រាស់ជាពិសេសពពួក foundation CC cream cushion ដែលផលិតផលទាំងអស់ហ្នឹងគឺវាជាផលិតផលដែលមានកំហាប់ក្រាស់ហើយphysical sunscreen ក៏ដូចគ្នាដែរដោយសារតែ physical sunscreen គឺវារៀងមានសភាពរៀងស្អិតជាប់ជាមួយនឹងស្បែកមុខរបស់យើងបើសិនបើអ្នកទាំងអស់គ្នាប្រើត្រូវតែប្រកាសនៅក្នុងចិត្តថាបានលាងសម្អាតវិញបានស្អាតវីដេអូនេះឧបត្ថម្ភដោយ Glossier CC cream របស់ Snow Blonde ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC cream នៅក្នុងដបតែមួយមាន SPF 50+ PA+3 ដែលអាចការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អជួយធន់អាប់ស្បែកនៅពេលដែលយើងលាបទៅធ្វើឲ្យមុខរបស់យើងភ្លឺថ្លា glow ចាំងដូចកូរ៉េ